Golden One Resident លំនៅឋានប្រណិតសម្រាប់ការរស់នៅទំនើបនិងការវិនិយោគដ៏មានសក្តានុពលនៅរាជធានីភ្នំពេញ។ Golden One Resident គឺជាគម្រោងខុនដូប្រណិតបែប Mixed Use Development ដែលត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុន Golden One Property Co Ltd ដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់បឹងកេងកងរាជធានីភ្នំពេញ ដែលជាតំបន់ពាណិជ្ជកម្ម ការទូតនិងលំនៅឋានដ៏មានតម្លៃបំផុតមួយនៅក្នុងប្រទេសកម្ពុជា។ គម្រោងមួយនេះត្រូវបានរចនាឡើងដោយផ្ដោតលើការរស់នៅបែបប្រណិត និងការប្រើប្រាស់ប្រកបដោយប្រសិទ្ធភាព ដោយរួមបញ្ចូលយូនីតលំនៅឋាន ការិយាល័យ និងតំបន់ពាណិជ្ជកម្មក្នុងអគារតែមួយ។ អ្នករស់នៅអាចទទួលបានបរិក្ខារទំនើបទំនើបជាច្រើនដូចជាអាងហែលទឹកនៅលើដំបូល មជ្ឈមណ្ឌលហាត់ប្រាណ Sky Garden កន្លែងធ្វើការរួមគ្នា បន្ទប់ប្រជុំ ហាងកាហ្វេ ភោជនីយដ្ឋាន ប្រព័ន្ធចំណតរថយន្ត និងសន្តិសុខ24ម៉ោង ដែលបង្កើតនូវបរិយាកាសរស់នៅប្រកបដោយផាសុកភាពនិងស្តង់ដារអន្តរជាតិ។ គោលបំណងសំខាន់របស់ Golden One Resident គឺបង្កើតសហគមន៍រស់នៅបែបទំនើប ដែលរួមបញ្ចូលគ្នានៃការរស់នៅ និងការធ្វើអាជីវកម្ម ក៏ដូចជាការកម្សាន្តនៅក្នុងទីតាំងតែមួយ ដោយស្ថិតនៅក្នុងតំបន់ដែលមានស្ថានទូត ក្រុមហ៊ុនអន្តរជាតិ សាលាអន្តរជាតិ មន្ទីរពេទ្យ និងមជ្ឈមណ្ឌលពាណិជ្ជកម្មជាច្រើន គម្រោងមួយនេះមានគោលបំណងឆ្លើយតបទៅនឹងតម្រូវការរបស់អ្នកជំនួញបរទេស អ្នកធ្វើការនៅក្នុងវិស័យឯកជន និងអ្នកវិនិយោគដែលកំពុងស្វែងរកអចលនទ្រព្យនៅទីតាំងដែលមានសក្តានុពលខ្ពស់។ ការរចនាដោយគម្រោងក៏បានផ្ដោតទៅលើការបង្កើតបរិយាកាសរស់នៅប្រកបដោយគុណភាព សុវត្ថិភាព និងការតភ្ជាប់ដ៏ងាយស្រួលទៅកាន់តំបន់សំខាន់ៗនៅក្នុងទីក្រុង។ សម្រាប់អ្នកវិនិយោគ Golden One Resident មានសក្តានុពលនៅក្នុងការបង្កើនប្រាក់ចំណូលពីការជួល និងការកើនឡើងនៃតម្លៃអចលនទ្រព្យនៅក្នុងរយៈពេលវែង ដោយសារទីតាំងស្ថិតនៅក្នុងតំបន់ដែលមានតម្រូវការខ្ពស់ពីអ្នកជួលជនបរទេស និងអ្នកធ្វើដំណើរអាជីវកម្ម។ គម្រោងនេះក៏បានផ្ដល់នូវឱកាសសម្រាប់អ្នកទិញដែលចង់កាន់កាប់ទ្រព្យសម្បត្តិនៅក្នុងតំបន់កណ្ដាលទីក្រុង ដែលមានសក្តានុពលក្នុងការកើនឡើងតម្លៃនាពេលអនាគត។ ទោះជាយ៉ាងណាក៏ដោយ រហូតមកទល់ពេលនេះ មិនមានការប្រកាសជាផ្លូវការអំពីកម្មវិធីធានាផលប្រាក់ចំណេញពីការជួល ឬក៏អត្រាផលចំណេញជាក់លាក់ពីអ្នកវិនិយោគនោះឡើយទេ។ ដូច្នេះ អ្នកវិនិយោគគួរពិនិត្យព័ត៌មានទីផ្សារ សក្តានុពលនៃការជួល និងលក្ខខណ្ឌកិច្ចសន្យាជាមួយអ្នកអភិវឌ្ឍន៍ ឬក៏ភ្នាក់ងារលក់មុនពេលធ្វើការសម្រេចចិត្តវិនិយោគ។ អរគុណសម្រាប់ការទស្សនាជួបខ្ញុំនៅវីដេអូបន្ទាប់។